ដើមកំណើតឆពាន់រាំងសីអូអាខៀវកាលឈៀលព្រៀងមេត្រាអោយអិនព្រៀមណាកាលជាស្ដេចនាមស្រីពីរៀងចង់សំរាញ់អោយបានសារពេចសង្ស្ដាចាអូលឿងកាលអាសាញ់ធ្វើមៀងបិទលុនអង្គព្រះពុទ្ធបតីមាព្រះអញ្ជាជាងឆ្នៃរចនាថ្វាយពរសាធុការពេញផែនដីក្រហមជាពរឈាមបេះដូងឈៀលពីដើមទ្រូងដោយគ្មាតខ្មៃបិណ្ឌពឹងពួងខំព្រៀងជាងនៃគង់រួងជីវីជាស្បាយទៅពោសឲ្យទានដំរីសមង្គលបវមានឆ្អិនចៅត្រូវរៀងបណ្ដាញមិនឲ្យនៅព្រមទាំងកូនចៅភាងរាណាហងស្បាតលោហិតសាញ់មិនសាក់អាសាញ់ខ្លួនតាំងដូមៀតដាកាយ៉ាងវាចាំបរិភពក្តាជីវិតមៀតដារួងវឹងខ្មៃភ្លេចពុននរីកាយជាទុនសាយឲ្យទៀនពុំស្ដាយជីវិតអីលោតចូលភ្នក់ភ្លើងពុំថាវៃឲ្យជាចំណៃអនព្រៀមណាកាដែលបានត្រង់ជាព្រះពុទ្ធជាមកុដត្រៃភពក្នុងលោកាពោទាំង៦នេះសោតណាឡាយមកកើតជាឆពន់រៀងសីពេលនិងក្នុងលោកេសន្មត់យកពណ៌នេះកត់ជាសេចក្តីហើយទុងសង្សារព្រៀងចិនស្រីពៀងពេញផែនដីផ្ទៃពោស្ធាយើងខ្ញុំរាល់គ្នាសូមគោរពវន្តាចំភពទុងសង្សារសូមមានមង្គលឈ្នះមេរីសន្ត្រូវនានាក្នុងភពបីសូមឲ្យយើងខ្ញុំប្រញាប់ដល់ដើរកាត់តាមផ្លូវទៅបរីជាស្ថានបរមសុខសួស្ដីដោយព្រះបារមីនិព្វាននោះ